ខ្ញុំគិតថាខ្ញុំអត់ប្រឡងនេះថាមិនបានគាត់ក៏ខកណាស់មិនគិតគួយឈូទាញនេះលប្រលអនលីបើតាងាកតាណោះបាយទាញប្រលអញអូវិញលប្រល